យើងគិតពីរឿងធ្វើធ្វើបុណ្យណាធ្វើបុណ្យចៃដន្យហ្នឹងក៏ល្អដែរអឺមានព្រានព្រៃម្នាក់នោះទៅបាញ់សត្វទៅមេឃវាភ្លៀងទៅឃើញប្រសង់គង់នៅក្នុងញោកភ្នំយកកណាត់ស្បង់ហ្នឹងមករុំធ្វើសមាធិអីក៏នឹកឃើញលោកម្ចាស់គង់នៅនឹងបែរអត់ទាន់មានចង្ហាន់ទេអញ្ចឹងក៏ទៅផ្ទះវិញអើអ្នកព្រានព្រៃមានអីមានអាសាច់ហ្នឹងណាហ្នឹងហើយប៉ុន្តែការពីសម្លាប់មកមិនមែនដើម្បីលោកទេណាយើងជាវិន័យយើងចេះបន្តិចថាបើយើងណាឧទាហរណ៍ថាលោកមុនទៅផ្ទះហើយយើងសម្លាប់មន់បបរគ្រឿងមន់ប្រគេនលោកលោកឆាន់អត់បានទេបានន័យថាភាសាវិន័យហៅឧទ្ទិសមង្សៈមានន័យថាសាច់នឹងគេសម្លាប់ឧទ្ទិសចំពោះព្រះសង្ឃលោកឆាន់អត់បានប៉ុន្តែដូចជានេះមិញគឺថាគាត់មុខរបររបស់គាត់បណ្ដាពេលគាត់មានសេចក្តីជ្រះថ្លាអញ្ចឹងពេលមនុស្សយើងវាមានពេលខ្លះធ្វើបុណ្យធ្វើបាបអញ្ចឹងណាគេយកម្ហូបនឹងស្លអាំងអីទៅដាក់ក្នុងនេះប្រគេនលោកហើយឃើញលោកពីរអង្គឃើញលោកពីរអង្គមកប្រគេនលោកពីរអង្គហ្នឹងទៅអញ្ចឹងមានសេចក្តីជ្រះថ្លាគាត់ហ្នឹងត្បិតថាជីវិតហ្នឹងវាមានពេលធ្វើបុណ្យធ្វើបាបអញ្ចឹងដល់ពេលបុណ្យឲ្យផលគាត់បានធ្វើជាកហបតីអ្នកមានទ្រព្យច្រើនឈ្មោះគាត់ពេលជាតិចុងក្រោយឈ្មោះចិត្តកហបតីហើយបានសម្រេចធរជាន់ខ្ពស់មានសទ្ធាធ្វើទានគាត់សម្រេចធរដល់អនាគាអញ្ចឹងគាត់លែងជាប់ជំពាក់នឹងទ្រព្យរបស់ពុនកូននេះគាត់ឲ្យគេទៅនាងណាចង់បានអីយកចង់ការប្តីថ្មីក៏យកលែងជាប់ជំពាក់អញ្ចឹងហើយមួយជីវិតគាត់នឹងជ្រះថ្លាអឺនឹងធ្វើទានហ្នឹងហ្មងធ្វើទានជ្រះថ្លាខ្លាំងណាស់ជាមួយព្រះសម្មាសម្ពុទ្ធនិងភិក្ខុសង្ឃដែលនិយាយជាសរុបមកវិញហ្នឹងចេះទេថាពេលខ្លះបុណ្យយើងមិនបានរៀបចំទេណាឧទាហរណ៍ថាអឺឃើញក្មេងឬក៏ឃើញអ្នកណាមួយជួបគ្រោះថ្នាក់អញ្ចឹងហើយយើងជួយមិនមានត្រៀមហ៎អត់ទេអាត្មាកាលពីប្រហែលឆ្នាំមុនគេបុកគ្នាហើយម្នាក់ម្នាក់មានអ្នកត្រូវរៀងខ្លួនណាបុកនៅអាផ្លូវចេញពីវត្តទៅហ្នឹងស្វឹងស្វឹងទៅម្នាក់បើកឡានងងដាក់អ្នកក្រោយដល់អ្នកក្រោយមិនទេញោមខឹងខឹងអឺឡើងឡានមកដេញតាមដល់ដេញតាមបុកគ្នាហើយដល់បុកគ្នាចេញមុខយៈមើលបុកគ្នាតាំងពីម៉ោង4ឆ្លោះគ្នាដល់ម៉ោង7យប់វិញញោមហើយអាត្មាមកពីរៀនចុះញោមមិនមានរឿងអីនៅមុខផ្លូវចូលវត្តនោះសួរទៅឆ្លោះគ្នារឿងឌឺដងដាក់គ្នាកន្លែងហូបចុកណែហើយម្នាក់អាងផ្កាយម្នាក់អាងលោកខែអត់ព្រមដូចថាសម្របសម្រួលគ្នាឲ្យអាត្មាថាញោមអើយញោមឯងនៅអញ្ចឹងងាប់ហើយហើយហៅប៉ូលីសមកជួយសម្រួលប៉ូលីសនោះស្រវឹងដែរថ្ងៃងាយថ្ងៃអាទិត្យដែរហើយដល់អញ្ចឹងទាំងប៉ូលីសទាំងអ្នកនេះនឹងថាឲ្យលោកចាស់ជួយដោះស្រាយអាត្មាមើលចុះមើលឡើងគាត់ជជែកគ្នាវ៉ែវល់វាក់ចុងក្រោយអាត្មាទៅមើលឡានមួយខូចកគូតឡានមួយខូចខាងមុខឡានមកថាញោមឥឡូវកុំឲ្យវែងឆ្ងាយញោមអើយឥឡូវបើថាញោមដោះស្រាយគ្នាមិនកើតទេឥឡូវញោមយកឡានទៅទាំងពីរនោះទៅធ្វើអាត្មាអ្នកចេញលុយឲ្យគាត់ហ៊ានណាគាត់អត់ហ៊ានយកលុយលួងណាចុងក្រោយតាំងប៉ូលីសទាំងអ្នកបុកគេទាំងអីទាំងស្អីហ្នឹងវាឌឺដងវាខុសទាំងអស់គ្នាមកថ្វាយគុំសុំទោសលាទៅផ្ទះវិញអស់ទៅចឹងអានឹងចង់និយាយពីរឿងធ្វើបុណ្យអត់បានព្រៀងទុកណាញោមណាហ្នឹងហើយក៏បានបុណ្យច្រើនដែរណាប៉ុន្តែបើឧទាហរណ៍ថាអឺបើបុណ្យហ្នឹងយើងត្រៀមចិត្តធ្វើដូចចង់ធ្វើផ្ទះជូនម៉ែចង់ទិញឡានជូនម៉ែចឹងណាឬក៏ចង់រកអី ជូនម៉ែជូនពុកចឹងទៅយើងមិនសមមិនចឹងណាចឹងយើងបានបន់តាំងពីពេលយើងមិនសមនឹងទៅម៉េះបានបន់មកវគ្គដល់ពេលយើងទិញបានយើងទៅជូនគាត់បានបន់មកវគ្គទៀតដល់ពេលជូនហើយយើងសប្បាយចិត្តបានបន់មកវគ្គទៀតដល់ពេល10ឬក៏មួយខែមួយឆ្នាំ10ឆ្នាំទៅយើងនឹកសប្បាយចិត្តយើងបានបន់មួយវគ្គទៀតចឹងណាចឹងបើអ្នកណាចេះធ្វើបន់ហើយសប្បាយចិត្តឲ្យបានញឹកចឹងបន់ហ្នឹងវាកើនឧបមាដូចជាថាដើមឈើយើងអាសាស្រោចទឹកដាក់ជីទៅវាចេញផលផ្លែផ្កាចឹងណាបើយើងធ្វើបន់ហើយអត់សូវសប្បាយចិត្តនឹកបន់ហ្នឹងណាដើមឈើបន់ហ្នឹងក្រិនអត់បានផលផ្លែផ្កាច្រើនជួនកាលញាតិញោមខ្លះធ្វើបន់អញ្ចឹងទៅទៅហើយវិញវាន់ខឹងស្អប់រឿងហាវអានេះវាចេះចុងចិត្តហ្នឹងវានឹកឃើញរឿងមួម៉ៅច្រើនជាងនឹកឃើញរឿងបន់អញ្ចឹងបន់ហ្នឹងវាមិនទេញាតិញោមក្រិនបន់ហ្នឹងក្រិនហើយតែយើងមិនស្រួលធ្វើបន់ហើយអត់សូវបាននឹកជ្រះថ្លានឹងបន់ហ្នឹងបន់ហ្នឹងអត់សូវបានផលច្រើនទេអញ្ចឹងណាអញ្ចឹងរៀនរៀននឹកឃើញបន់ឲ្យច្រើនជាងនឹកឃើញបាបហ្នឹងយល់ទេអនុមោទនា។